ក្របីប៉ះក្របីហើយគ្រូសេនមុនថេនថារវាងក្របីខ្មែរនិងក្របីប្រេស៊ីលម្នាក់នេះមានភាគរយឈ្នះច្រើនជាងលោកគ្រូសេនមុនថេនបានបង្ហាញទស្សនៈជុំវិញការប្រកួតដណ្ដើមពានរង្វាន់ក្របីព្រៃរវាងក្របីព្រៃខ្មែរពេជ្រសម្បត្តិទល់នឹងក្របីព្រៃប្រេស៊ីលអាឡិចសានដ្រូជាការពិតណាស់នៅថ្ងៃទី30ខែកញ្ញាខាងមុខនេះពេជ្រសម្បត្តិនឹងត្រូវជួបជាមួយអាឡិចសានដ្រូអ្នកបដាសញ្ជាតិប្រេស៊ីលដែលហាត់គុនខ្មែរនៅប្រទេសកម្ពុជាដែលប្រិមិត្តច្បាស់ជាបានដឹងហើយថាអ្នកទាំងពីរនេះគឺជាប្រភេទកីឡាបុកដូចគ្នាមិនចេះថយរហូតដល់ថ្នាក់គេដាក់រហាសនាមថាមួយក្របីព្រៃខ្មែរម្នាក់ទៀតក្របីព្រៃប្រេស៊ីលជុំវិញចំនួនខាងលើលោកគ្រូសេនមុនថេនបានបញ្ចេញទស្សនៈយល់ឃើញយ៉ាងដូចនេះថាខ្ញុំគិតថាសម្បត្តិគាត់ជាឆាយហើយមួយទៀតខ្ញុំជឿជាក់ថាគូនបើសិនជាប៉ះគ្នាទីរយអីដែរតែខ្ញុំគិតថាអត់ចောက်ទឹកហ្នឹងហើយខ្ញុំគិតតែព្រោះកលាបុកប៉ះបុកជើងហ្នឹងហើយតែលើថាសម្រាប់ចុងខែហ្នឹងគឺជាការប្រកួតដណ្ដើមពានក្បីបាទសម្រាប់ការប្រកួតដណ្ដើមពានគឺក្បីគឺថ្ងៃមុនការប្រកួតជាមួយនឹងน้องសាងគាត់បាននិយាយប្រាប់បំស៊ីដែរគាត់ថាគាត់នឹងអត់មានក្បី2ទេគាត់សុំបាយយកយកមកក្បីតែមួយបានហើយបើសិនគាត់ឈ្នះគាត់នឹងដាក់ឈ្មោះក្បីតតែបើគាត់ចាញ់គាត់ជប់ដាក់ឈ្មោះក្បីហ្នឹងគាត់ដាក់ឈ្មោះពេញសម្បត្តិអញ្ចឹងសម្រាប់ថ្ងៃ30ចុងខែនេះដឹងក៏ក្រៅក្បីប៉ះក្បីហ៎អូថ្ងៃ30ដឹងក្រៅក្បីប៉ះក្បីក្បីខ្មែរប៉ះក្បីប្រេស៊ីលអញ្ចឹងមកដូចគ្នាប៉ុន្តែក្បីក្បីខ្មែរយើងនេះវត្តដល់ហើយវត្តដល់ទៅយកវត្តចូលមកវត្តឡើងចូលយកឲ្យលោកឯងអញ្ចឹងយើងចង់គ្រូគ្រូថេសង្ឃឹមលើក្បីណាពីរហ្នឹងសម្រាប់ខ្ញុំនៅតែមានជឿជាក់ទៅលើសម្បត្តិ 80% 80% បាទចាំមក 20% ឲ្យទៅគូរគីសម្រាប់ប្រិមិត្តដែលចូលចិត្តតាមដានព័ត៌មានកីឡាសូមគំលិចជួយចុច Subscribe Channel YouTube កីឡា Top និងប្រិមិត្តដែលកំពុងឲ្យទស្សនានៅវីដេអូនេះសូមគំលិចជួយចុច Follow ដើម្បីទទួលបានព័ត៌មានបន្ថែមទៀត